ជំរាបសួរបាទខ្ញុំបាទសូវីតថ្ងៃនេះខ្ញុំនឹងនាំយកជាមួយនឹងឧបករណ៍ថ្មីទៀតហើយដែលមានឈ្មោះថាតុកវេទមន្តឬក៏ក្បាច់ធ្វើឲ្យតុកហោះហើរក្បាច់ហ្នឹងគឺពិសេសមែនតើហើយយើងអាចលេងគ្រប់ទីកន្លែងទាំងអស់ជាពិសេសយើងអាចលេង316ដឺក្រេមានន័យថាអ្នកជុំវិញខ្លួនយើងអាចមើលបានហើយហាយគេមកចូលរួមលេងក៏បានដែរបងប្អូនអរគុណក្បាច់ហ្នឹងគឺយើងសម្រាប់សម្ដែងនៅក្នុងកម្មវិធីផ្សេងៗឬក៏សម្ដែងនៅលើឆា
ตกห้องอย่างนาเตอร์ก็มอยขาดไปยู่แต่ตามดานต่างออกนี่